ចាវគ្គជីវភាពពលរដ្ឋថ្ងៃនេះនិយាយអំពីការដែលសម្ដែងនឹងក្តីសប្បាយរីករាយរបស់បងប្អូនប្រជាពលរដ្ឋនៅឯខាងខេត្តត្បូងឃ្មុំចាពលរដ្ឋដែលរស់នៅក្នុងស្រុកអូររាំងឪខេត្តត្បូងឃ្មុំនោះសប្បាយចិត្តគ្រាដែលសម្ដេចតេជោសែនបានជួយដោះស្រាយបញ្ហាលំបាករបស់ពលរដ្ឋនិងសាទរចំពោះការអភិវឌ្ឍយ៉ាងឆាប់រហ័សនៅតាមមូលដ្ឋានរស់នៅរបស់ពួកគាត់មានតំណាងប្រជាពលរដ្ឋយើងប្រមាណជា500គ្រួសារលោកបានមកជួបជុំគ្នានៅក្នុងឃុំចកស្រុកអូររងើខេត្តត្បូងឃ្មុំដើម្បីអបអរសាទរនិងថ្លែងអំណរគុណដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដោយមានតំណាងដ៏ខ្ពង់ខ្ពស់ពីសំណាក់ឯកឧត្តមប៉ែនអៀនទីប្រឹក្សាផ្ទាល់របស់សម្ដេចផងដែរឥឡូវនេះសូមតាមដានស្ដាប់នៅបទសម្ភាសន៍របស់ខ្ញុំបាទជាមួយបងប្អូនប្រជាពលរដ្ឋយើងដូចតទៅបាទជម្រាបសួរមកបាទម៉ាក់មីងហើយអញ្ជើញនៅផ្ទះនៅក្នុងភូមិអីដែរម៉ាក់មីងនៅភូមិចកាកើហ្នឹងមកពីបានជួបឯកឧត្តមប៉ែនអៀនដែលលោកជាទីប្រឹក្សាផ្ទាល់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីតើម៉ាក់មីងយល់ឃើញយ៉ាងម៉េចដែរហើយមានអារម្មណ៍បែបណាដែរចំពោះអ្នកឆ្នាក់ដឹកនាំជាតិយើងបាទចាអារម្មណ៍រំភើបសប្បាយគាត់មានថាសម្ដេចតេជោហើយនឹងក៏ដូចជាឯកឧត្តមប៉ែនអៀនទីប្រឹក្សាផ្ទាល់របស់លោកហ្នឹងដែលធ្លាប់បានផ្ដល់ភាពកក់ក្ដៅខ្លាំងសម្រាប់ប្រជាពលរដ្ឋយើងដែលរស់នៅក្នុងតំបន់នេះហើយចំពោះម៉ាក់មីងតមកមីងបានអាចជម្រាបបានទេតើភាពកក់ក្ដៅហ្នឹងអ្វីខ្លះទៅលោកធ្លាប់ជួយភាពកក់ក្ដៅដល់ប្រជាពលរដ្ឋជួយអ្វីសុខទុក្ខប្រជាពលរដ្ឋយ៉ាងបែបណាទេបាទចាណែកិច្ចការងារនេះឃើញថាសម្ដេចជាចិត្តទុកដាក់ខ្លាំងមានរៀបចំច្បាស់លាស់ក្នុងកិច្ចការងារសង្គមមានតាំងពីសាលារៀនមន្ទីរពេទ្យសម្ដាប់ធ្នាប់សង្គមមានផ្លូវចេញចូលបានស្រួលទៅមកតំណាក់តំណងចង់ទៅជិតឆ្ងាយអីគឺបានតាមគោលបំណងរបស់យើងទាំងអស់គ្នាប្រជារដ្ឋពលរដ្ឋទាំងអស់គ្នាចង់ទៅណាក៏បានតាមចិត្តអញ្ចឹងណាហើយមានសំខាន់សន្តិភាពតំណងទៅលោកតាអញ្ជើញមកដល់តាពីម៉ោងប៉ុន្មានខ្ញុំមកតាំងពីម៉ោង7អូលោកតាមិនបានរហ័សមកមិនសប្បាយចិត្តពេកលោកតាបាទសុខចិត្តបានមកណាបាទសុខចិត្តនឹងដោយសារតែថាឋានៈដឹកនាំជាតិយើងដូចជាសម្ដេចជាជួរក៏ដូចជាឯកឧត្តមប៉ែនអៀនលោកតែងតែជួយស្ទុកទុកប្រជាប្រដ្ឋយើងនៅក្នុងគ្រប់ទីកន្លែងអញ្ចឹងថាណាបាទបាទអញ្ចឹងហើយទៅពឹងឯណាទៀតមានសម្ដេចហ៊ុនសែនឯលោកជួយលោកបាទតែក្នុងនាមឋានៈដឹកនាំនៃលោកតាធ្លាប់ជួបទាំងអស់ហើយតើចំពោះអតច្រិតកាយវិការរបស់នែឋានៈដឹកនាំជាតិយើងជាពិសេសដោយឯកឧត្តមប៉ែនអៀនមិញហ្នឹងតើលោកតាយល់ឃើញថាគាត់ជាឋានៈដឹកនាំយ៉ាងម៉េចដែរលោកតាបាទល្អណាស់ក្នុងភូមិយើងល្អណាស់បាទពេលនេះដែលលោកពូបានទៅជួបនៅឯឧត្តមទីប្រឹក្សាផ្ទាល់របស់សម្ដេចនាយកតេជោហ៊ុនសែនតើលោកពូមានអារម្មណ៍បែបណាដែរមានអារម្មណ៍អីទេខ្ញុំស្រឡាញ់គាត់ហ្មងបាទលោកពូយើងក្រោយពីកន្លងមកដែលលោកពូរស់នៅបងប្អូនប្រជាប្រដ្ឋយើងរស់នៅមានផលវិបាកនៅក្នុងការរំលោភបំពានអីតែងតែបានឯឧត្តមប៉ែនអៀនក៏ដូចជាសម្ដេចនាយកចេញមុខដោះស្រាយជូនអញ្ចឹងបាទគាត់ដោះស្រាយជូនឲ្យបានស្រួលដូចធម្មតាឡើយលោកពូកន្លងមកដែលបានស្គាល់ឯកឧត្តមប៉ែនអៀនទេតែខ្ញុំមិនស្ូវបានស្គាល់ទេទុំស្គាល់នឹងទេស្គាល់ថាឮឈ្មោះដែលគាត់ជួយប្រជាពលរដ្ឋយើងនៅក្នុងហ្នឹងហើយតើគាត់ម្ល៉េះបានឃើញមុខលោកទេប៉ុន្តែបានដឹងតែលោកជាប់ជួយធ្វើទុកតរៈនៅហ្នឹងណាធ្លាប់ដឹងគាត់ជួយទុកតរៈប្រជាជនទាំងអស់បាទពេលបានជួបទៅពេលជួបគាត់ថ្ងៃនេះជាលើកដំបូងហើយមុខគាត់ផ្ទាល់ប្រភពគាត់ផ្ទាល់តើលោកពូមានអារម្មណ៍បែបណាខ្ញុំរំភើបដល់ហើយមិនដែលបានជួបគាត់ដល់បានជួបម្ដងរំភើបបាទរីករាយក្នុងនាមដែលលោកពូជាប្រជាពលរដ្ឋម្នាក់ដែលយើងតែដឹងថាកាន់តែប្រពុតសាសនាហើយដោយសារតែគណៈដឹកនាំជាតិជាងបច្ចុប្បន្នដែលលោកជាអ្នកត្រួសត្រាយជាអ្នកវែកផ្លូវជាអ្នកអភិវឌ្ឍតើលោកពូមានពាក្យបច្ចុប្បន្នផ្ដាំផ្ញើឬក៏ជាសំរម្ងពកក្តីក៏ដូចជាថ្លែងអំណរគុណអ្វីទៀតទេសម្រាប់ប្រមុខរាជរដ្ឋាភិបាលយើងក៏ដូចជាឯកឧត្តមទីប្រឹក្សាផ្ទាល់បាទខ្ញុំសូមថ្លែងអំណរគុណដល់សម្ដេចហ៊ុនសែនគាត់បានធ្វើសាលាខ្នល់ឲ្យយើងខ្ញុំកូនចៅខ្ញុំរៀនបាទនេះជាសំឡេងនរសាតពីសំណាក់ប្រជាពលរដ្ឋបាទនៅអេតំបន់នោះបាទហើយឥឡូវនេះហើយជាបន្តសូមស្ដាប់ប្រសាសន៍របស់ឯកឧត្តមប៉ែនអៀនបាទខ្ញុំតាំងនាមឲ្យសមាជិកសមាជិការបស់គណៈបកប្រជាជនក្នុងមួយរូបហើយក្នុងនាមជាទីប្រឹក្សារបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ទាល់ផងព័មនំសក្តិនឹង5ផ្សាររបស់សម្ដេចនាយកនិងលោកជំទាវដែលអាចថាសួរសົບទុកលោកយាយលោកតាទាំងអស់ហើយដូចលោកយាយបច្ចុប្បន្នគាត់86ខ្ញុំសួរមិញខ្ញុំថាលោកយាយអើយជាង100ទៅលោកពីព្រោះខ្ញុំមើលមិញគាត់នៅទាំងអស់ដោយសម្ដេចនាយកតែនិយាយថា
dương tầng ọc nia trai chui cà pia xong tập hiếp mối ở bàn quân quân chỉ riêng là hốt tớp dương về sóc sổ bái tầng ọc nia mình dân cả na miên xong tập hiếp lục dây trong tự quát của bán lục dây trong tự ná của bán đấy xanh lục dây cho hay ta ọt xong tập hiếp của bán ná lục dây bài thơ bái bị đào nó rồi của bán ná lục dây ơi cả lọc nế ai pi khảo pi cho cả nóng á bánh bò tầm mùi đấy làm bài cà pia xong tập hiếp dương tầm mùi cốt miền đã bắt nào rồi cái nắp bạc bây giờ chuyển đến bàn bà to xong tập hiếp to từ tiết nếu khiêm sông việc trong dân làm bây ở lục dây lục ta score xa tay khiêm khiêm sông xa mà mốc chun ở lục ta là dây bị xa bề ni khiêm xa ban lòm chu đại sạch cô mà chân năng màu bà chẳng thế khiêm sông bà chọc cho lục dây ơi sông chun po xong áo lục dây ở chú bàn bộ rộp rồi bà xa tặng ọc lục dây ná.